ដូចខ្ញុំឃើញប្តីប្រពន្ធខ្លះគេថាស្នេហាគេស្រឡាញ់គ្នាដល់ពេលយើងអ្នកទស្សនវិជ្ជាយើងសិក្សាយូរយូរយើងយល់ពីតម្លៃអាប្រោករៀបការមួយមីស្រីវាស្រឡាញ់មើលហើយម៉ែវាប្រាប់ថងកូនការមួយនឹងទៅកូនគេអ្នកមានវារៀនបានច្រើនកូនគេរូបសម្ផស្សស្អាតកូនគេចំណាប់ពេលមកការចូលគ្រួសារយើងទៅវាចេះធ្វើមេគ្រួសារវាចេះຕົកចេះដាក់កូនរំពឹងប្រយោជន៍តើខ្លួនរំពឹងហើយមីស្រីនោះវាស្មានការមួយអាប្រុសវាអត់មើលវាមើលវិញដែរប្រាក់ខែវាប្រមាណណាម៉ែវាចែកអីឲ្យខ្លះវាគិតសពគិតគ្រប់ក៏ការគ្នាទៅសិតតែដោះដូរទេអាមួយចង់បានអាមួយចង់បានហួយវាធ្វើគ្នាទៅតម្លៃនៃទស្សនវិជ្ជាការដោះដូរបងប្អូនតម្លៃទៀតបំផុតវាមិនមែនជាស្នេហាស្នេហាគឺមើលឃើញតម្លៃរបស់នាងនឹងរួចហើយបូជាសេចក្តីសុខផ្ទាល់ខ្លួនដើម្បីផ្ដល់ឲ្យនាងនៅភាពកក់ក្ដៅក្នុងជីវិតនាងក៏មើលឃើញបែបហ្នឹងនាងប្រាថ្នាក្នុងការផ្ដល់សេចក្តីសុខឲ្យយើងត្រឡប់ទៅវិញពេលនោះតម្លៃនៃតំណែងតំណងវាខ្ពស់បងប្អូនទស្សនវិជ្ជាវិចារណាទៅឃើញថាវាខ្ពស់ដល់ពេលយើងរំពឹងថាបានមកយើងស្រីក៏រំពឹងថាបានតែគេវិញដល់ពេលការគ្នាតែគេថាអូយើងស្រឡាញ់គ្នាណាស់គ្មានទេហើយគិតមើលជំរឿចិត្តមើលហើយមនុស្សមានពីរមានតែសបោហើយនឹងចិត្តហ្នឹងហើយចុះបើចិត្តវារំពឹងពីគ្នាទៅវិញទៅមកមើលអញ្ចឹងបានខ្ញុំមើលអ្នកនយោបាយអញថាអញឆ្អើមណាស់អញឃើញអ្នកនយោបាយធ្វើនយោបាយឆ្អើមណាស់គេថាមិនបានឆ្អើមហើយមើលមើលវាមិនធ្វើដើម្បីការលះបង់ព្រោះសេចក្តីស្រឡាញ់ចំពោះប្រជាពលរដ្ឋទេវាធ្វើដើម្បីប្រយោជន៍តខ្លួនវាទេជំរឿចិត្តទៅបងប្អូនព្រោះមនុស្សមានពីរមានសបោហើយចិត្តហ្នឹងដល់យើងមើលតែចិត្តចង់បានផលប្រយោជន៍តខ្លួនតម្លៃសិក្សាបែបទស្សនវិជ្ជាទៅឃើញតម្លៃវាទៀតតំណាក់តំណងប្តីប្រពន្ធក៏ដូចគ្នាយើងរៀបការកូនទៅឲ្យគេយើងរំពឹងថាបានអីពីគេអាគេក៏មើលរំពឹងពីយើងការជាមួយគ្នាតម្លៃជាទស្សនវិជ្ជាសិក្សាទៅឃើញថាទៀតសម្រាប់ស្នេហាដែលត្រឹមត្រូវបងប្អូនគឺមើលឃើញថានាងគឺជាមនុស្សស័ក្តិសមនឹងទទួលបានសេចក្តីស្រឡាញ់ការលះបង់ពីយើងអូនបងអត់ចង់បានអីពីអូនទេសុំតែម្យ៉ាងក្នុងតំណែងតំណងនៃសេចក្តីស្នេហាសេចក្តីស្នេហាតើអត់មានការហួងហែងគេមិនហៅសេចក្តីស្នេហាទេវាប្រកបជាមានការហួងហែងសុំតែអូនស្មោះត្រង់ស្មោះត្រង់បងមិនរំពឹងអីពីអូនតតែសោះគ្រាន់តែរំពឹងថាអូនគឺជាមនុស្សល្អមនុស្សមានតម្លៃក្នុងជីវិតអូនស័ក្តិសមនឹងទទួលបានការលះបង់របស់បងណាសូមអូនធ្វើខ្លួនឲ្យមានតម្លៃស័ក្តិសមនឹងទទួលបានសេចក្តីស្រឡាញ់ការលះបង់ពីបងផងបានហើយបងអត់មានរំពឹងអីពីអូនទេដល់ពេលប្រពន្ធឮតែប្តីចង្អោផឹកឡើងគេតែងខ្លួនទៅឯណាទៅផ្សារទៅទិញកាបូបទិញអីអូនវាអស់តម្លៃអស់តម្លៃជាមនុស្សស្រីដែលបងបានឲ្យតម្លៃមនុស្សស្រីដែលបងបានឲ្យតម្លៃមិនមែនមនុស្សចឹងទេអូនដល់ពេលអូនធ្វើរបៀបហ្នឹងអូនមិនស័កសមនឹងទទួលបានសេចក្តីលះបង់ពីបងទេបងអត់មានទៀមទាឲ្យអូនវាត្រូវតែធ្វើនេះធ្វើនោះធ្វើនេះធ្វើនោះចំពោះបងទេក៏ប៉ុន្តែសូមអូនរក្សាខ្លួនឲ្យទៅជាស្រីដែលមានតម្លៃតែប៉ុណ្ណោះឯងបានហើយពីព្រោះបងយល់ថាសេចក្តីស្រឡាញ់របស់បងវាខ្ពស់ណាស់បងឲ្យតម្លៃខ្ពស់ណាស់បងមិនដូចគេទេបងមិនរំពឹងប្រយោជន៍តខ្លួនពីតំណែងតំណងមកវិញទេអូនដូច្នេះសេចក្តីស្រឡាញ់របស់បងបរិសុទ្ធណាស់បើអូនជាមនុស្សស្រីអន់អូយួរតែកាបូបឡើងផ្សារដើរអួតប្រាប់គេប្តីអញស្រឡាញ់អញណាដល់ពេលយូរយូរប្រថោកទាំងប្តីនឹងទៀត
បើថោកថាម៉េចថាមើលអញស្រីគ្មានបានកាយប៉ុន្តែអញឲ្យតម្លៃអញថាងាប់ក្រុមកន្ទុយក្បិននោះទៅចំមនុស្សហ៎បងប្អូនមិនសត្វទេណាមនុស្សហ៎មនុស្សហ៎បើគ្រាន់តែរស់នៅចេះធ្វើគ្នាបង្កើតកូនរាយពេញតដីអត់ដឹងខ្ចល់អីអញ្ចឹងណាបងប្អូនគេមិនបាច់បង្រៀនមនុស្សឲ្យទៅជាមនុស្សអីទេបងប្អូនជាកើតមកស្រាប់ទៅទៅពីដើម100 200ឆ្នាំមុនហ្នឹងណាបងប្អូនមនុស្សអត់ដឹងអីទេណាអាណានិគមបារាំងឯងមកដាក់លើប្រទេសយើងសួរតើហេតុអីបានមកដាក់លើប្រទេសយើងវាយល់ថាត្រូវវាយល់ថាប្រទេសខ្លាំងត្រូវតែធ្វើអាណានិគមលើប្រទេសខ្សោយចឹងប៉ុន្តែពេលគិតយូរវាថាត្រូវប៉ុន្តែជួនកាលវាឃើញអាអត់ត្រូវហ្នឹងឃើញតែអាធំធំពីព្រោះរបស់មានរូបនិងរបស់អត់រូបជាធម្មជាតិជាធរជាធរប្រពុតលោកឲ្យសិក្សាពីធរជាធរជាធម្មជាតិអាមានរូបក៏មានរបស់ធំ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 ទៅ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 ធំជាងគេដូចមេឃមេឃកន្លែងទៅឃើញមេឃមកធំហ่ะបន្ទាប់មកភ្នំបន្ទាប់មកផ្ទះដើមដូងបន្ទាប់មកទូចមានមន់មានទាបន្ទាប់មកមានសំណើលទូចទៅទូចទៅណាបន្ទាប់ទៅមានអាតូមទូចទៅទូចទៅភ្នែកមើលឃើញភ្នំស្រួលមើលអញ្ចឹងហ่ะដល់ពេលផ្ទះហៀងពិបាកមើលតិចជាតយតយតដល់ពេលសំណើមើលឃើញទៅរហូតវ៉ែនតាអញ្ចឹងណាដល់ពេលភាពខុសហើយនឹងត្រូវដូចគ្នារបស់មានរូបហើយរបស់គិតឃើញដូចគ្នាស្លាប់គេខុសហើយធំអានឹងដូចភ្នំអញ្ចឹងធំហ่ะស្លាប់គេលួចរបស់គេមិនធ្វើហ่ะធ្វើអាណានិគមលើប្រទេសគេមិនធ្វើហ่ะដល់ពេលអាខ្លះបកកើតកូនមកកូនខ្ទើយហួតខំកូនពូហោខុសត្រូវឃើញបើកូនវាសួរថាម៉ែថឹងឪមិនធ្វើគ្នាស្រួលតិចមកម៉ែខ្ញុំដឹងហ៎ឃើញម៉ែឯងអ្នកបកើតខ្ញុំមកហើយទៅខឹងកូនបងប្អូនយ៉ាងណាមករកខុសរកត្រូវអត់ឃើញវាកាន់តែល្អិតទៅល្អិតទៅម៉ែឪដែលមានគុណធម៌វាគួរតែហៅកូនមកអប់រំពីព្រោះយើងអ្នកបកើតកូនម៉ែហឹងឪហែងនឹងធ្វើគ្នាមិនអាចវាកើតមកអញ្ចឹងដូច្នេះកូនគ្មានទទួលខុសត្រូវឯម៉ែហឹងឪទទួលខុសត្រូវពីណាមើលងាយកូនរឿងរបស់គេតែម៉ែវិញអត់ទទួលអត់មើលងាយកូននេះកូនណាមិនថោកទាបព្រោះតែកូនមានភេទអីទេកូនកូនថោកទាបដោយសារទង្វើរបស់កូនតម្លៃរបស់កូនអ្នកណាមិនគ្រប់ត្រម៉ែគ្រប់ត្រនេះវាទៅផ្លូវហ្នឹងវាដឹងស្អីខុសស្អីត្រូវតែម៉ែស្រុកខ្មែរអត់ចឹងអត់ចឹងកូនខ្ទេចខំកូនឲ្យចុះគាត់អ្នកធ្វើសោះនេះពិចារណាមើលបងប្អូនពិចារណាមើលបើម៉ែមានគុណធម៌ណាកូនវាត្រូវបានសង្គមវាយប្រហារព្រោះសង្គមវាអត់យល់ម៉ែត្រូវផ្ដល់សេចក្តីលើកទឹកចិត្តឲ្យខ្លាំងជាងគេពិភពលោកគេលែងគិតថារឿងហ្នឹងនៅស្រុកគេបងប្អូនណាតាម Facebook ក៏ដោយយើងមើលក៏ដោយបងប្អូនគ្រាន់តែមើលងាយគេក្នុងរឿងភេទហ្នឹងបងប្អូនយកខ្ទើយអីចេះគុកឲ្យបងប្អូនគុកឲ្យពិភពគេគិតឃើញមុនយើងគេយល់ថាតម្លៃមនុស្សមិនមែននៅលើភេទទេប្រពុតទៅលោកធ្វើបដិវត្តផ្នត់កំណត់នឹងតាំងពីយូរហ្នឹងកាលពីជំនាន់ប្រពុតគេមានវណ្ណៈក្សត្រវណ្ណៈព្រាហ្មណ៍វណ្ណៈអីគេនោះហើយវណ្ណៈមួយមួយហ្នឹងគេឲ្យការចូលគ្នាទេពីព្រោះគេត្រូវការភាពបរិសុទ្ធនៃវណ្ណៈមួយមួយគេខ្លាចការទៅឆ្លងគ្នាអញ្ចឹងអាការឆ្លងគ្នាហ្នឹងគេហៅពួកដូចជាស្អីចន្ទៀលហ៎អឺអាការឆ្លងគ្នានឹងគឺកូនមកចន្ទៀលនឹងគឺថោកទាបបំផុតអានឹងវាដូចចង្រៃអញ្ចឹងណាក្នុងសង្គមឥណ្ឌាគិតថាចឹងប្រពុតបំពោះចន្ទៀលប្រពុត
លោកធ្វើបដិវត្តពីព្រោះលោកច្បាស់ថាតម្លៃមនុស្សវាមិនកើតដោយសាររឿងវណ្ណៈនោះទេដល់ពេលមកសម្ងាយឥឡូវបងប្អូនគេគ្មានមើលងាយនឹងភេទទេអាពួកប្រុសពេញលក្ខណៈស្រីពេញលក្ខណៈនិយាយពីផឹកតែស្រាលេងតែបៀជក់តែគ្រឿងញៀននឹងស្អីយើងក្នុងនាមជនបដិវត្តទៅរៀបចំសង្គមទៅតាមការគិតពិចារណាប្រកបដោយគតិបណ្ឌិតឡើងវិញទើបសង្គមគ្មានការឈឺចាប់គ្មានការឈឺចាប់យើងគឺជាមនុស្សដែលមានបេះដូងយល់លើជីវិតទាំងអស់កុំថាធំនៅជីវិតរបស់មនុស្សបងប្អូនយើងយល់ដល់ជីវិតសត្វទៀតស្រុកគេយល់ពីជីវិតសត្វទៀតពីព្រោះសត្វក៏ធម្មជាតិដែរវាកើតមកយើងទៅអាកកគេស៊ីបងប្អូនអញ្ចឹងបានស្រុកគេថែអាសាបងប្អូនទីឲ្យដើរឆ្លងខ្នល់អូមនុស្សឈប់ទម្រាបជួគ្នាឲ្យទីឆ្លងទៅគោរពសិទ្ធិគ្នាផងគ្នាកើតលើផែនដីដែរគ្នានឹងវាមិនចេះទៀមទាសិទ្ធិឲ្យគ្នាឯងអញ្ចឹងមានតែមនុស្សជួយការពារគេដល់ណាហើយហើយឯងនៅខ្ទើយចេះខ្ទើយចុះអូស្អីដឹងស្អីដឹងស្អីមកបងប្អូនរកតម្លៃអត់ឃើញនឹងមកពីអីបងប្អូនអត់ស្គាល់ធរហ្នឹងប្រពន្ធលោកថាធរគឺសភាវៈត្រង់លោកស្អីស្អីទាំងអស់ក្នុងលោកជាធរដល់ពេលយើងវិញធរធម្មជាតិដល់ពេលយើងវិញអើខ្ទើយខុសធម្មជាតិខុសធម្មជាតិមករួចឯងអាខុសធម្មជាតិយកគោទៅប្រកាត់ក្បីមកមិនរួចកើតកូនមិនបានក៏ធរដែរអញ្ចឹងបានប្រពន្ធលោកប្រាពាក្យថាស្អីទាំងអស់ក្នុងលោកគឺធរដល់ពេលយើងយល់ថាស្អីទាំងអស់ក្នុងលោកគឺធរបងប្អូនបេះដូងយើងស្អីក៏ទទួលបានគិតតែពីតម្លៃខ្ញុំមកចង់បង្រៀនប្រជាពលរដ្ឋឲ្យចេះគិតចឹងបងប្អូនណាពីព្រោះអាខ្វះការយល់នឹងហើយដែលតំណាក់តំណងប្តីប្រពន្ធក្នុងគ្រួសារឆ្លោះគ្នាចំងាប់បងប្អូនអាខ្លះកើតអាខ្លះតំណាក់តំណងប្តីប្រពន្ធស្រាប់តែមិននឹងយថានឹងអាប្តីនឹងអាប្រពន្ធនឹងអាលអាគេហៅអាអត់មានកូននោះឆ្លោះគ្នារលែងគ្នាទៅបានចុំខ្ញុំបើខ្ញុំវិញខ្ញុំគិតថាស្រួលអត់ផងយកកូនផងបើអត់ផងយកកូនពាក់ស្រោមហើយចុះមើលអានោះវាអត់មិនចុះគិតថាស្រួលទៀតត្មងយើងបែបបើយើងគិតអញ្ចឹងស្រួលហើយតែស្រួលមិនឆ្លោះគ្នាអីហើយស្រាប់តែឆ្លោះគ្នាចង់ងាប់ចង់រស់ដល់ពេលហៅមកឲ្យឯងបយលបយលបយលយូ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 ទៅវាយល់ទៅផ្ទះវិញស្រួលអញ្ចឹងបានខ្ញុំថារឿងខ្លះក្នុងជីវិតទៅវាមិនមែនឆ្លោះគ្នាដោយសាររឿងអត់លុយទេឆ្លោះគ្នារឿងមិនយល់ហ្នឹងអញ្ចឹងបានខ្ញុំខំប្រឹងបយលគ្រួសារមួយដែលកើតមកពីការយល់តាមរបៀបបយលរបស់ខ្ញុំណាបងប្អូនរស់នៅមានភាពកក់ក្ដៅណាស់មនុស្សច្រើនណាបងប្អូនដែលមិនយល់ពីបេះដូងរបស់ LDP ពួកគេមិនដែលទទួលអារម្មណ៍កក់ក្ដៅពីតំណាក់តំណងក្នុងសង្គមនេះបងប្អូនអត់ដែលទទួលអារម្មណ៍កក់ក្ដៅទេស្រាប់តែចូលមក LDP វាថាបងអើយខ្ញុំមកចូលនៅក្នុងក្រុមគ្រួសារ LDP គឺអស់អាសេចក្តីប្រុងប្រយ័ត្នកាលពីមុនខ្ញុំទៅណាខ្ញុំប្រុងប្រយ័ត្នខ្ញុំខ្លាចតែគេបោកខ្ញុំដឹងថាមនុស្សមករាប់អានយើងល្អតែមាត់ទេដល់ពេលខ្ញុំមករាប់អាន LDP គ្មានក្នុងគ្មានក្រៅទេបងខ្ញុំមិនដឹងដោះអារបាំងនឹងថ្ងៃណាបងប្អូនដោះបាត់ឈឹងអារបាំងរបាំងការពារខ្លាចគេបោកហ្នឹងដល់ពេលដោះអារបាំងហ្នឹងទៅបងអើយថាខ្ញុំរស់នៅស្រួលហើយស្រួលអារម្មណ៍ខ្ញុំការប៉ិនខ្ញុំចង់អាចឹងដែរតាខ្ញុំរាល់ថ្ងៃពង្រៀនមនុស្សនឹងដើម្បីឲ្យដករបាំងនឹងរស់នៅបង្កើតជាសហគមន៍ពេញពិភពលោកក្នុងភាពកក់ក្ដៅពីព្រោះជីវិតរបស់មនុស្សបងប្អូនកើតមកលហែកលហោកណាស់កើតមកសម្រាប់តែស្លាប់ទៅវិញទេបងប្អូនពេលនៅរស់រកជំរក
ឲ្យមានភាពកក់ក្តៅមិនបានហើយជំរកដែលកក់ក្តៅជាងគេបំផុតរបស់មនុស្សហ្នឹងបងប្អូនមិនផ្ទះយើងទេមិនមាតុភូមិយើងទេជំរកដែលកក់ក្តៅជាងគេបំផុតគឺបេះដូងមនុស្សរស់នៅក្នុងបេះដូងមនុស្សដែលស្រឡាញ់យើងស្មោះត្រង់ជាមួយយើងមានភាពកក់ក្តៅណាស់បងប្អូនហើយខ្មែរយើងទាំងអស់សពថ្ងៃលេងទៅតំដែងអញ្ចឹងចូលក្រុមហ៊ុនមើលជំរាបសួរបងជំរាបសួរអញ្ជើញអញថាអូយកន្លែងនេះគេមានសុជីវធម៌អញថាដូចមិនឃើញជំរាបសួរទេអញឃើញតែលុយលុយលុយមកហើយលុយអញ្ជើញលុយចូលអញឃើញតែលុយអញគ្មានឃើញវាស្វាគមន៍អញអីទេវាស្វាគមន៍លុយវាទេអានេះហែងមើលមើលវាគ្មានចិត្តស្មោះត្រង់អីទេវាអត់ហ្មងបងប្អូនដល់ពេលអញ្ចឹងខ្ញុំអត់ចេះរស់នៅជាមួយមនុស្សចឹងហ្មងខ្ញុំរស់នៅជាមួយសពថ្ងៃបងប្អូនខ្ញុំសប្បាយចិត្តតែខ្ញុំរកឃើញមនុស្សដែលយល់គ្នាបានណារស់នៅគ្មានរបាំងរហូតដល់ខ្ញុំប្រើពាក្យថាក្នុងលោកក្នុងលោកខ្ញុំថាដូចគ្មានមនុស្សណាដែលមានមនុស្សស្មោះត្រង់នៅជុំវិញខ្លួនផ្ដល់ភាពកក់ក្ដៅដូចខ្ញុំទេបងប្អូនហេតុអីបានវាអត់បានគេវាអត់បានពីព្រោះបេះដូងរបស់គេដែរគេអត់ស្រឡាញ់មនុស្សស្មោះត្រង់ដែរដល់ពេលគេអត់ស្រឡាញ់មនុស្សស្មោះត្រង់មនុស្សក៏អត់ស្មោះត្រង់មួយវាវិញទៅដល់ពេលបេះដូងយើងវាទលាយបងប្អូនវាទទួលបាននៅរំញ័រនៃសេចក្តីស្រឡាញ់ការខ្វល់ខ្វាយរបស់យើងចំពោះគេគេពាល់ត្រូវគេមកវិញបងប្អូនខ្ញុំចង់កសាងសង្គមបែបហ្នឹងដល់ចាប់ដើមពីខ្មែរទៅប៉ិននិយាយស្ដាប់គ្នាមិនបានសោះបងប្អូនណាដល់ពេលដល់ដំណឹងនឹកឃើញដល់ពាក្យប្រពន្ធលោកថាស្អីស្អីទាំងអស់ហ្នឹងវាមិនតាមចិត្តរបស់យើងទេកូនអើយមិនតែយើងទេក្នុងពិភពលោកគ្មានណាធ្វើត្រូវចិត្តយើងបានទេអញ្ចឹងដំណើររបស់កូនគ្រប់គ្នាគឺធ្វើឲ្យអស់លទ្ធភាពរួចហើយធម្មជាតិរៀបរយចេញលទ្ធផលមកម៉េចក៏ព្រមទទួលទៅនឹកឃើញតែនឹងធូរបន្តិចដែរបងប្អូនដំបូងដែរនឹកឃើញថាធ្វើឲ្យបានធ្វើឲ្យបានសុខស្មារតីហ្នឹងដល់ពេលឥឡូវបានប្រមាណយកប៉ុណ្ណឹងបងប្អូនបានប្រមាណយកប៉ុណ្ណឹងរៀបចំដំណើរចាក់ចេញនឹកឃើញតែអ្នកយល់ប៉ុណ្ណឹងទេអូនសប្ងៃនឹកឃើញតែអ្នកយល់ប៉ុណ្ណឹងទេវាឈានជើងចោលមិនរួចអាអ្នកយល់នឹងហ្មងចំណែកអពជាបរដ្ឋស្ដាប់មិនយល់ដេកធ្វើកូនពេញតែផ្ទះទៅតែវត្តអីណាសាសនាឡើងឋានសួគ៌របស់គាត់អូស្មាទុះឲ្យគាត់ទៅចោះគ្មានតម្លៃទេមនុស្សអាត្មានិយមបោកពីណាមិនបោកទេបោកតារៀសខ្លួនឯងឡើងវឹកវល់ហើយងាកទៅមើលមុខរៀសដូចក្ដាមអត់ទាំងមានឈាមនៅមានគេពូតបានស៊ីទៅទៀតខ្ញុំបងប្អូនបើខ្ញុំកាន់ការងារប្រទេសជាតិខ្ញុំនឹងនិយាយថាម៉េចខ្ញុំថាមួយឆ្នាំមិនតន់ទេបងប្អូនគេស្គាល់ខ្មែរហ្មងស្គាល់ហ្មងនឹងរឿងខ្ញុំមិនយករួចខ្លួនហ្នឹងហ្មងមិនយករួចខ្លួនទេមែនថាអូយើងជាប្រទេសមួយយើងយករួចតែខ្លួនប្រទេសយើងទៅកុំទៅប៉ះពាល់និយាយដូចដូណាល់ត្រាំថ្ងៃមុនហ្នឹងមកនិយាយអង្គការសហប្រជាជាតិខ្ញុំប្រធាននៃទឹកដីសហរដ្ឋអាមេរិកដូច្នេះប្រទេសអាមេរិកជាអធិភាពទី1ខ្ញុំគិតដល់ប្រជាប្រដ្ឋអាមេរិកជាអធិភាពទី1បើខ្ញុំវិញដល់វេនអញលើកដៃនិយាយមកនិយាយឡើងសត្វតែខ្លួនឯងចង់បានសន្តិភាពមកប្រជុំដើម្បីបង្កើតសន្តិភាពដូចយើងដើរក្នុងព្រៃអញ្ចឹងអូខ្ញុំចូលចិត្តតែភាពតិចតិចខ្ញុំចូលចិត្តណាខ្យល់លិហិលិហិតិចតិចប៉ុន្តែទៅដល់កន្លែងណាសត្វឈើងាប់ងាប់គេកេះគេរហូតផាច់ផាច់ផាច់ហូចឆេះពេញតែព្រៃហូចឆេះពេញតែព្រៃរត់តិចអាម៉េចខ្ញុំប្រជុំនឹងប្រជុំដើម្បីសន្តិភាពពិភពលោកហើយចុះបើហើយនិយាយឡើងសន្តិភាពអយុត្តិធម៌ខ្ញុំគិតដល់ប្រជាប្រដ្ឋអាមេរិកទី1ខោដោយត្រូវដល់ខ្ញុំដើរកាន់ជើងសហរដ្ឋអាមេរិកខ្ញុំឆ្លោះហើយចុះបើខ្ញុំនៅអង្គការសហប្រជាជាតិខ្ញុំដាក់បែបសោយទិលពេញអង្គការសហប្រជាជាតិ
មកពីណានោះយុគរដ្ឋមន្ត្រីរបស់ប្រទេសខ្មែរផ្អើលហ្មងដល់តែយូរយូរផ្អើលបរោយខ្ញុំថាបន្តិចស្គាល់ហ្មងខ្ញុំថាគ្មានណាមើលងាយជនជាតិខ្ញុំបានទេខ្ញុំមិនអាចទេបងប្អូនមិនអាចទេប្រទេសខ្មែរទៅមកខ្ញុំមើលពីចុងសក់ដល់ចុងជើងមែនបើជាបរដ្ឋខ្ញុំទៅថៃគេធ្វើបាបធ្វើអីនោះអូខ្ញុំថាអត់បានទេខ្ញុំតវ៉ាតបកាច់ងាប់មកបងប្អូនប៉ុន្តែដល់សប្ដងៃខ្ញុំមើលប្រជាពលរដ្ឋខ្មែរថាសមហើយប្រពន្ធលោកប្រាប់ថាផលមួយមិនដែលកើតប្រះចាក់ហេតុទេនាយករដ្ឋមន្ត្រីមួយនៅសល់30ឆ្នាំជាងនឹងថានៅសល់ចុះ30ឆ្នាំជាងមើលខ្ញុំវិញខ្មាស់គេងាប់ជួយប្រទេសហែងមាននាយករដ្ឋមន្ត្រីមួយសល់30ឆ្នាំជាងនៅក្នុងហើយចូលប្រទេសហែងប្រជាពលរដ្ឋនឹងអត់ចេះរីមូវចាញ់នេះអីអត់ជាតិអត់ចេះបោះឆ្នោតរីមូវអីចឹងហ្នឹងអីមិនចឹងខ្ញុំថាខ្ញុំខ្មាស់គេគេថាមោទនភាពទៅមាននាយករដ្ឋមន្ត្រីមួយនៅ30ឆ្នាំខ្ញុំថាអូឯងខ្មាស់គេចិត្តងាប់ហើយមាននាយករដ្ឋមន្ត្រីមួយ30ឆ្នាំគេថាប្រជាពលរដ្ឋហ្នឹងអត់ចេះរីមូវអត់ចេះអង្កលគាត់បន្តិចទេណាសុំដាច់ហើបមូវចាញ់បន្តិចមើល30ឆ្នាំមកហើយអត់បងប្អូនខ្ញុំថាអូវាសមគ្នាវាស៊ីសង្វាក់គ្នាមិនដាច់នៅយូរពួកប្រជាពលរដ្ឋចឹងដែរដល់ពេលគិតដល់ចំណុចហ្នឹងថាប្រពន្ធលោកប្រាប់ថាធ្វើអស់លទ្ធភាពទៅរួចហើយធម្មជាតិរៀបរយទៅចេញមិនបិចឹងបាទបើនិយាយបច្ច័យជើងគ្នារស់ហ៎បងប្អូនហោះអាណារស់ឯណារស់ទៅកុំទៅខ្វល់ចែកជើងគ្នារស់ខ្ញុំរស់ស្រួលជាងបងប្អូនមនុស្សខ្ញុំហ្នឹងប្រើតែបិចណាបងប្អូនហាក់ប្រើតែមាត់ទេហើយលុយបានមកមិនចាយតែឯងចាយដល់អ្នកជុំវិញទៀតស្រួលខ្លួនទៀតខ្ញុំបើសិនណាជាខ្ញុំយករួចខ្លួនណាខ្ញុំរស់ស្រួលជាងបងប្អូនកុំធ្វើឲ្យខ្ញុំអស់ចិត្តតែអស់ចិត្តចែកជើងគ្នារស់អ្នកឯងរស់មិនសំណុកផែខ្ញុំទេចែកជើងគ្នារស់ប៉ុន្តែម្នាក់សិកាជាមនុស្សណាបងប្អូនអ្នកមានរក្សាខ្សត់ដូចសម្ពុតពាត់ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដូចសំពៅនៅសំបានម្នាក់សិកាជាមនុស្សយើងខ្លាំងយើងមានបញ្ញាលើគេយើងមានពេលវេលាច្រើនមានសមត្ថភាពមានលទ្ធភាពសម្រាប់ជួយមនុស្សជាមនសិការត្រូវបានទៅជាទីពឹងដល់អ្នកទុនខ្សោយដល់ពេលយើងចុះមកធ្វើទទួលបានមកវិញនៅតែពាក្យប្រមាថមើលងាយបើប្រមាថមើលងាយហើយបងប្អូនអាចរំដោះប្រជាប្រដ្ឋខ្មែរបាន That's fine That's okay អត់បញ្ហាក៏ប៉ុន្តែជាយើងរួចហើយអត់ស្គាល់យើងរហូតនៅស្អីទៀត53ឯហ្នឹងនៅជីវិតចុងក្រោយណាធ្វើខ្លួនឲ្យមានតម្លៃស័កសមទាញបេះដូងខ្ញុំឲ្យចង់ជួយអ្នកផងកុំយកបេះដូងអ្នកជួយទៅប្រៀបធៀបជាមួយនឹងបេះដូងអ្នកចង់បានផលប្រយោជន៍ផ្ទាល់ខ្លួនខុសគ្នាឆ្ងាយណាស់កូនកុំមើលងាយទឹកចិត្តមនុស្សកុំមើលងាយទឹកចិត្តមនុស្សទឹកចិត្តមនុស្សដែលស្រឡាញ់ណាបងប្អូនខ្ញុំប្រៀបធៀបថាដូចទឹកហូរចូលភ្នំពេញចឹងដូចទឹកចូលបាត់ដំបងចឹងបងប្អូនទឹកចិត្តរបស់មនុស្សអ្នកដឹកនាំដែលស្រឡាញ់ប្រជាពលរដ្ឋវាហូរទៅអញ្ចឹងដូចទឹកហូរចូលក្រុងបាត់ដំបងអញ្ចឹងបងប្អូនចូលសពគ្រប់កលៀកកលាស់ទាំងអស់ចូលក្រែដេកចូលចក្រានបាយចូលប្រគុណអាចទឹកចិត្តអ្នកខ្វល់ខ្វាយចំពោះប្រជាពលរដ្ឋទៅគិតថាអើស្មានហ្នឹងហើយប្រជាពលរដ្ឋអញក្រែដេកវាមានពុកដេកអត់ឆ្នាំងបាយវាមានអីច្រកអត់កូនវាមានអីរៀនអត់គិតអញ្ចឹងណាបងប្អូនគិតល្អិតហ្នឹងទឹកចិត្តដែលហូរទៅអញ្ចឹងដល់ពេលមនុស្សធ្វើដើម្បីប្រយោជន៍ផ្ទាល់ខ្លួនធ្វើតែខ្នល់លួយយកមុខអញ្ចឹងវាបានអាចចង់មកហើយយកបេះដូងរបស់យើងទៅប្រៀបធៀបជាមួយនឹង
បេះដូងអ្នករកប្រយោជន៍ផ្ទាល់ខ្លួនកូនអើយចរិតកូនឯងអញ្ចឹងណាវាសំតែមេដឹកនាំរបៀបនឹងហើយកូនវាត្រូវគ្នាហើយមើលសពសពហ៎អ្នកទាំងអស់គ្នានឹងមិនមានតម្លៃសំឲ្យយើងស្រក់ញើសទេកូនឯងវាស៊ីគ្នាហើយកូនឯងចរិតបែបហ្នឹងសំនឹងមេដឹកនាំបែបហ្នឹងហើយប្រពន្ធលោកសំដែងថាផលមួយវាមិនដែលដល់ប្រាសចាហេតុទេខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាចុងក្រោយរបស់ខ្ញុំតែម្នាក់សូមអរគុណ